បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាទ បាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយឡាយបាទសាប់ក្រៃនឹងសែដើម្បីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទយោងតាមការចុះផ្សាយរបស់សារព័ត៌មានដសាន់ស៊ីដានីមនីងហាវលកាលពីថ្ងៃអាទិត្យម្សិលមិញបានបានដឹងទៀតថាប្រដ្ឋាភិបាលប៉េរូបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រទេសប៉េរូនឹងផ្អាកការសាកល្បងវ៉ាក់សាំងកូវីដ-19 ស៊ីណូផាន់របស់ប្រទេសចិនជាបណ្ដោះអាសន្នបន្ទាប់ពីមានអ្នកស្ម័គ្រចិត្តម្នាក់រកឃើញថាមានបញ្ហាប្រព័ន្ធប្រសាទធ្ងន់ធ្ងរបន្ទាប់ពីចាក់រួចក្រសួងសុខាភិបាលប៉េរូបាននិយាយនៅក្នុងព្រឹត្តិការណ៍នេះទេប៉េរូនឹងផ្អាកការសាកល្បងវ៉ាក់សាំងរបស់ចិនរហូតដល់ការស៊ើបអង្កេតពីមូលហេតុដែលបណ្ដាលឲ្យអ្នកស្ម័គ្រចិត្តចាក់វ៉ាក់សាំងស៊ីណូផាន់ នេះមានបញ្ហាសុខភាពមកពីមូលហេតុអ្វីឲ្យប្រកាសសិនគួរបញ្ជាក់ថាប្រទេសប៉េរូកំពុងតែសាកល្បងវ៉ាក់សាំងរបស់ប្រទេសចិនស៊ីណូផាំគ្រប់កូវាល់ធីឌីទៅលើអ្នកស្ម័គ្រចិត្តចំនួន 12,000 ពីក្រុមហ៊ុនចិនប្រមាណជា20,000,000 ដុល្លារចាក់ជូនពលរដ្ឋខ្លួនខណៈពេលនេះប៉េរូមានអ្នកស្លាប់ដោយសារកូវីដ-19 ដល់ទៅ36,544នាក់ប៉ុន្តែដំណើរការនេះត្រូវបានផ្អាកបណ្ដោះអាសន្នបន្ទាប់មានបញ្ហាកើតឡើងលើអ្នកស្ម័គ្រចិត្តកំឡុងពេលធ្វើតេស្តវ៉ាក់សាំង បាទឥឡូវនេះប្រទេសប៉េរូបាទបានសម្រេចចិត្តបាទចាក់បាទថ្នាំបាទកូវីដ-19 ពីប្រទេសចិនបាទបន្ទាប់ពីចាក់រួចបាទអ្នកស្ម័គ្រចិត្តបាទមានបញ្ហាបាទប្រព័ន្ធប្រសាទឥឡូវនេះប្រទេសប៉េរូបានផ្អាកការចាក់បណ្ដោះអាសន្នបាទសិនបាទនឹងការស្រាវជ្រាវជាបន្តទៀតបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា